ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអាយ៉ាក្រោយឃើញអុកញ៉ាមងរិទ្ធីជូនភរិយានៅការកុលាបមួយតងភ្លាមអត់ចាំយូរទេស្រាប់តែលោកជំទាវហ៊ុនស៊ីណាតចូលខមមិននៅពាក្យមួយឃ្លាបែបនេះថា ចាប់ប្រិមត្តមួយចំនួនពិតជាស្គាល់ច្បាស់ជាជាមិនខានអុកញ៉ាមងរិទ្ធីនោះក្រៅពីធ្វើចំនួននិងវិនិយោគលើវិស័យកសិកម្មកាលពីពេលថ្មីថ្មីនេះលោកកំពុងតែចាប់ផ្ដើមសាងសង់លំនៅឋានចំនួន116ខ្នងសម្រាប់លោកក្នុងតម្លៃសមរម្យជូនតឲ្យអ្នកដែលស្រឡាញ់បរិស្ថានធម្មជាតិ ដែលមានចម្ងាយមិនឆ្ងាយប្រមាណទេពីទីក្រុងភ្នំពេញមកដល់កន្លែងដែលលោកកំពុងសាងសង់នេះមួយវិញទៀតលោកក៏ចូលចិត្តចែករំលែកនៅរូបភាពដ៏គួរឲ្យចាប់អារម្មណ៍ជាច្រើនដែរក្នុងវេសប៊ុករបស់លោកចំណែកម្សិលមិញនេះនាថ្ងៃទី14ខែកុម្ភៈឆ្នាំ2021អុកញ៉ាមងរិទ្ធីបានធ្វើឲ្យគ្រប់គ្នាមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំង ព្រោះកំរឃើញលោកបង្ហាញអារម្មណ៍បែបនេះណាស់នៅក្នុងវេសប៊ុកដោយបានជូនភរិយានៅផ្កាកុលាបមួយតងហើយប្រាប់ត្រង់ៗថាថ្ងៃទី14ខែកុម្ភៈឆ្នាំ2021គឺជាថ្ងៃបុណ្យនៃក្តីស្រឡាញ់ខ្ញុំមានតែផ្កាកុលាបក្រហមមួយតងនេះយកមកប្រគល់ជូនដល់ដៃសង្សារចាស់ ដែលយើងបានស្រឡាញ់រួមរស់ជាមួយគ្នាអស់រយៈពេល43ឆ្នាំបានកន្លងផុតទៅហើយ1978 2021ស្មើ43ឆ្នាំផ្កាកុលាបក្រហមមួយទងនេះសបញ្ជាក់ទឹកចិត្តដល់ល្អផូរផង់ដែលយើងបានរួមរស់ អត់អន់ឲ្យគ្នាទៅវិញទៅមកទើបយើងអាចរួមរស់នៅជាមួយគ្នាលុះដល់អវសានជីវិតរបស់យើងទាំងពីរនាក់ឃើញបែបនេះភ្លាមស្រាប់តែលោកជំទាវហ៊ុនស៊ីណាតដែលត្រូវជាប្អូនស្រីរបស់សម្តេចតេជោហ៊ុនសែនបានចូលខមមិនផ្លែថាមិនធម្មតាបងសំណប់ចិត្តអើយបានផ្កាក្នុងថ្ងៃទិវានៃក្តីស្រឡាញ់នេះ មិនយូរប៉ុន្មានអុកញ៉ាមងរិទ្ធីបានសួរលោកជំទាវវិញថាចោះលោកប្តីមិនបានយកផ្កាកុលាបមកជូនភរិយាកំសត់កំរទេឬភ្លាមៗនោះលោកជំទាវក៏បានតបយ៉ាងខ្លីថាចាស់អាយអាដាមមិនឲ្យផ្កាទេគាត់ថាផ្កាឆាប់ខូចតែឲ្យរបស់ជារបស់ពាក់បានរាល់ថ្ងៃ មើលឃើញរហូតអាយដំភរិយាកំសត់កំរក្នុងអនុសាវរីមាន3គ្រួសារពេលនេះចាំដែរទេចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា